សួស្តីបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនពីរបៀបនៅក្នុងការរកលុយជាមួយទៅនឹងកម្មវិធីខ្មែរមួយទៀតហើយហើយសម្រាប់បងប្អូនដែលគាត់ពេញនិយមជាមួយទៅនឹងការយកលុយទៅបុកហ្គេមគឺត្រូវតែម្ដងបាទគឺកម្មវិធីមួយនេះគឺយើងអាចធ្វើការយកលុយយកទៅបុកយកពេជ្រនៅហ្គេម Top G Free Fire ឬក៏ Mobile Legend ក៏បានដែរណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងយើងចូលទៅកាន់ Play Store ទាំងអស់គ្នាបងប្អូនគ្រាន់តែធ្វើការវាយពាក្យថា Payloy បានណាវាយពាក្យថា Payloy បន្តមកបងប្អូនធ្វើការចុចទៅពាក្យថា Search តែម្ដងបាទនេះគឺជា Payloy Wallet បាទអញ្ចឹងបងប្អូនចុចលើពាក្យថា Open តែម្ដងណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនអាចជាស្គាល់ហើយជាមួយទៅនឹង app Payloy Wallet ណាគឺយើងអាចគឺជាកបបលុយមួយដូចទៅនឹង Wing True Money អញ្ចឹងណាបងប្អូនទាំងគ្នាបាទហើយយើងក៏អាចចាយវាបានតាមរយៈតាមហាងមួយចំនួនដែលជាដៃគូរបស់ Payloy Wallet ណាអូខេអញ្ចឹងសម្រាប់បងប្អូនដែលថ្មីថ្មីមិនទាន់បានដឹងបងប្អូនអាចធ្វើការមើលនៅវីដេអូនេះឲ្យចប់ទៅហើយសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការចុច Subscribe ក៏បងប្អូនជួយចុច Subscribe នេះមួយទៅបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងយើងចុចលើពាក្យថា go to setting បាទយើងដើម្បីចូលទៅ setting បន្តិចសិនបាទដើម្បីធ្វើការបើកនៅមុខងារមួយចំនួនបាទបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងគឺវាឲ្យយើងធ្វើការត្រៃរើសនៅភាសាចំនួន5ភាសាណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងជ្រើសរើសនៅភាសាខ្មែររបស់យើងមកបងប្អូនទាំងគ្នាបាទអញ្ចឹងយើងយកពាក្យថាកំណត់លើអេក្រង់បាទបាទយើងយកពាក្យថាកំណត់លើអេក្រង់បាទចាក់សោមកកំណត់លើអេក្រង់ហ្នឹងគឺវាតម្រូវឲ្យយើងធ្វើការចាក់សោណាតែសារតែនៅ smartphone ញោមមួយនេះគឺខ្ញុំមិនបានកំណត់នៅការចាក់សោដោះសោណាគឺយើងដោះសោអូតូម៉ាទិកដោយមិនចាក់សោអញ្ចឹងខ្ញុំសូមធ្វើការចាក់សោនៅជាមួយត្រង់ទូរស័ព្ទបន្តិចសិនណាធ្វើការដាក់នៅសោចាក់បន្តិចសិនណាបងប្អូនអ្នកណាបាទអូខេអញ្ចឹងខ្ញុំបានធ្វើការកំណត់ចាក់សោរួចរាល់ហើយបាទអញ្ចឹងចុចលើពាក្យថាភាសាខ្មែរបាទអញ្ចឹងយើងធ្វើការចុចមកត្រង់ចំណុចនេះគឺវាមាន2បាទទី1គឺឲ្យយើងធ្វើការចុះឈ្មោះទី2ទាញយកគណនីឡើងវិញបាទអញ្ចឹងមកនៅທາງទាញគណនីឡើងវិញហ្នឹងបាននៅថាគណនីដែលយើងធ្លាប់បានប្រើហើយយើងធ្វើការដូចថា log out log in អញ្ចឹងណាបងប្អូនអ្នកបាទអញ្ចឹងសម្រាប់វីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៅក្នុងការចុះឈ្មោះតែម្ដងបាទអញ្ចឹងចុចលើពាក្យថាចុះឈ្មោះតែម្ដងបាទโอเคអញ្ចឹងមកដល់ត្រង់ចំណុចនេះយើងអាចមើលតាមលក្ខន្តិកៈរបស់គេដែលគេបានបង្ហាញណាតាមរយៈការជ្រើសរើសការយកព្រមរបស់ខ្ញុំយើងនឹងយកព្រមការគោរពតាមលក្ខណ្ឌបាទយើងចុចពាក្យថាយកព្រមតែម្ដងបាទយើងចុចលើពាក្យថាយកព្រមទៅយើងដើម្បីថាយកព្រមទៅតាមលក្ខណ្ឌរបស់គេដែលបានកំណត់ណាបងប្អូនគ្នាបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគេឲ្យបញ្ចូលឈ្មោះអ្នកណែនាំណាបងប្អូនគ្នាបាទគឺបងគេឲ្យយើងបញ្ចូលនៅឈ្មោះអ្នកណែនាំអ្នកដែលណែនាំណាអញ្ចឹងឈ្មោះអ្នកណែនាំគឺខ្ញុំនឹងធ្វើការដាក់បង្ហាញបងប្អូននៅខាងលើអេក្រង់តែម្ដងបាទឈ្មោះសម្រាប់ឈ្មោះអ្នកណែនាំណាបងប្អូនអ្នកនេះបាទបាទបន្ទាប់ពីយើងបានធ្វើការដាក់នៅឈ្មោះអ្នកណែនាំហើយគឺយើងចុចលើពាក្យថាបន្តណាបងប្អូនអ្នកនេះបាទអញ្ចឹងយើងមកដល់ត្រង់ត្រង់ចំណុចនេះយើងចុចលើពាក្យថាយកព្រមតែម្ដងបាទអូខេអញ្ចឹងមកដល់ត្រង់នេះយើងចុចលើពាក្យថាយើងចុចលើអានេះមកបាទខាងលើគេមកបាទខ្ញុំហើយបន្ទាប់មកយើងចុចលើពាក្យថា Alos បាទយើងចុចលើ Alos ទៀតបាទដើម្បីបើកនៅlocation ណាណាអញ្ចឹងការចុះឈ្មោះគឺយើងមាន3ជម្រើសបាទបងប្អូនអ្នកបាទគឺយើងមាន3ជម្រើសក្នុងការចុះឈ្មោះទី1គឺចុះឈ្មោះជាមួយទូរស័ព្ទដៃចល័តរបស់យើងទី2ចុះឈ្មោះជាមួយទៅនឹង Facebook ទី3ចុះឈ្មោះជាមួយទៅនឹង Google account បាទអញ្ចឹងជម្រើសមួយដែលងាយស្រួលបំផុតគឺខ្ញុំធ្វើការជ្រើសរើសជាមួយទៅនឹងលេខទូរស័ព្ទដៃតែម្ដងបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺខ្ញុំដាក់នៅលេខទូរស័ព្ទដៃរបស់ខ្ញុំបាទដោយសារតែវាមាន8555មុខហើយយើងមិនចាំបាច់ដាក់0ទេនៅមុខដាក់0ទេបាទជាងនេះដាក់តែម្ដងបាទ15 38 33 95បាទនេះគឺជាលេខរបស់ខ្ញុំបាទអញ្ចឹងបន្តមកយើងចុចលើពាក្យថាបញ្ជាក់តែម្ដងបាទដើម្បីយកលេខកូដ6ខ្ទង់ដើម្បីយកលេខកូដ6ខ្ទង់ពីលេខទូរស័ព្ទហ្នឹងយើងមកព្រមផ្ទាត់នៅក្នុងប្រអប់សារណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងរងចាំលេខកូដ6ខ្ទង់ដែលផ្ញើចូលមកកាន់លេខយើងមួយនេះដើម្បីមកដាក់ក្នុងប្រអប់មួយណាបងប្អូនគ្នាបាទយើងរងចាំវាទាំងអស់គ្នាបាទនេះលេខកូដបានមកហើយបាទលេខកូដព្រមផ្ទាត់បាទ9696 89 90បាទ96 89 89 90ណាបាទ90អូខេអញ្ចឹងខ្ញុំចុចលើពាក្យថាផ្ទៀងផ្ទាត់តែម្ដងនៅពេលដែលខ្ញុំបានបំពេញលេខកូដ6ខ្ទង់រួចរាល់ហើយបាទអញ្ចឹងខ្ញុំចុចលើពាក្យថាផ្ទៀងផ្ទាត់โอเคអញ្ចឹងត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការកំណត់ឈ្មោះរបស់យើងបាទឈ្មោះរបស់យើងគឺដាក់នេះយ៉ាងហោចណាស់ឲ្យមាន6ខ្ទង់បាទច្រើនបំផុត15បាទអក្សរនិងលេខអញ្ចឹងបានន័យថាគឺវាឲ្យយើងដាក់ជាមួយឈ្មោះរបស់យើងគឺធ្វើម៉េចឈ្មោះរបស់យើងមានឈ្មោះអក្សរធំឬក៏អក្សរតូចលាយឡំជាមួយទាំងលេខមួយខ្សែណា
ចឹងខ្ញុំសូមធ្វើការដាក់តែម្ដងបាទឈ្មោះរបស់ខ្ញុំបាទធីបាទសេជាអក្សរធំក្បាលនេះបងប្អូនអ្នកគ្នាបាទអេអាយវីបាទសាបាទវីសាបាទបាទធីវីសាបាទអញ្ចឹងខ្ញុំចុចបន្តមកទៀតខ្ញុំដាក់រួចរាល់ហើយខ្ញុំសូមដាក់នៅលេខ1បាទដាក់នៅលេខ1បាទខ្ញុំសូមដាក់លេខ1សិនបាទដាក់លេខ16បាទបន្តមកខ្ញុំចុចលើពាក្យថាបញ្ជាក់តែម្ដងបាទតែលេខ16ហើយបាទអញ្ចឹងវាអត់ឲ្យទេគឺខ្ញុំសូមធ្វើការអត់ត្រង់ចំណុចនេះគឺគេហាមមិនឲ្យយើងដកឃ្លាណាបងប្អូនគ្នាបាទគឺយើងមិនអាចដកឃ្លាបានទេត្រង់ចំណុចនេះណាយើងហាមដកឃ្លាអញ្ចឹងយើងបន្តទៅយើងសរសេរចឹងហើយយើងចុចលើពាក្យបញ្ជាក់ណាគឺវាមិនឲ្យយើងធ្វើការដកឃ្លាទេបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការវាយនៅភិនចំនួន6ខ្ទង់ដែលសម្រាប់នៅក្នុងការដកលុយឬក៏ប្រតិបត្តិការផ្សេងផ្សេងណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងចុចខ្ញុំសូមពេញនៅលេខកូដខ្ញុំបន្តិចសិនបងប្អូនគ្នាបាទโอเคអញ្ចឹងវាកំពុងតែដំណើរការបងប្អូនអ្នកគ្នាបាទគឺវាកំពុងតែឆែកនៅជាមួយទៅនឹង web ជាមួយទៅនឹងឈ្មោះគណនីរបស់យើងបាទអញ្ចឹងបង្កើតគណនីគឺទទួលបាន 100% ផ្ទុកឯកសារឯផ្សាភ្ជាប់គឺបាន 100% បាទអូខេអញ្ចឹងឥឡូវនេះគឺ wallet pay លុយរបស់ខ្ញុំគឺទទួលបានជោគជ័យហើយបងប្អូនអ្នកគ្នាបាទគឺខ្ញុំទទួលបាន wallet 1ហើយបាទហើយសម្រាប់នំបងប្អូននេះនេះគឺជាដៃគូដែលបងប្អូនអាចធ្វើការទៅញ៉ាំអីឬក៏ទៅញ៉ាំកាហ្វេគិតលុយជាមួយទៅនឹងផេលុយក៏បានដែរបងប្អូនអ្នកគ្នាបាទគឺយើងការទូទាត់តាមដូចទៅនឹង QR code បាទបាទអញ្ចឹងសម្រាប់ការបញ្ចូលការដែលយើងរកលុយជាមួយវាបានគឺយើងអាចធ្វើការរកលុយជាមួយវាដោយការធ្វើការណែនាំមិត្តភ័ក្តិណាហើយសម្រាប់ដល់ពេលដែលយើងមានលុយគឺយើងអាចធ្វើការយកទឹកប្រាក់ហ្នឹងយើងមកបញ្ចូលការទូរស័ព្ទក៏បានបងប្អូនអាចយកទៅបុកហ្គេមឬក៏អាចយកទៅទូទាត់កាយបត្រអីផ្សេងផ្សេងក៏បានដែរបងប្អូនអ្នកគ្នាបាទត្រង់ចំណុចនេះគឺយើងអាចបញ្ចូលបានរយៈ smart circard metaphone ណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងមកមើលពីត្រង់មួយចំណុចមួយចំនួនទៀតបាទកន្លែងសេវាកម្មផ្សេងផ្សេងបាទអញ្ចឹងមកយើងមកមើលសេវាកម្មគឺយើងមានការលបែងកំសាន្តហិរញ្ញវត្ថុការអប់រំឬក៏ទឹកភ្លើងឬក៏ដំណើរកំសាន្តសប្បុរសធម៌បាទទូទាត់ឬអ៊ីនធឺណិតរៀបរាប់រងបាទអញ្ចឹងវាមាន insurance នៅក្នុងនឹងការវាមានដៃគូជាច្រើននៅក្នុងជាមួយទាំង app pay លុយនៅពេលដែលបងប្អូនមានលុយនៅក្នុង pay លុយបងប្អូនអាចធ្វើការយកលុយនៅ pay លុយយកទៅធ្វើការអីផ្សេងផ្សេងបានដូចគ្នាដូចការបុកហ្គេមឬក៏បង់នៅវិក័យប័ត្រអីផ្សេងផ្សេងណាបងប្អូនគ្នាបាទហើយសម្រាប់នៅក្នុងការណែនាំបងប្អូនអាចមើលត្រង់ចំណុចនេះបាទចំការណែនាំបងប្អូនអាចធ្វើការឲ្យគាត់ចុះឈ្មោះតាមរយៈយើងណាហើយណែនាំវាគឺបានរហូតដល់តែ5 3ចំនួនបងប្អូនគ្នាបាទរហូតដល់3ចំនួនបាទនៅក្នុងការណែនាំម្នាក់ណាអូខេអញ្ចឹងអ្នកណែនាំគឺបងប្អូនគ្រាន់តែធ្វើការយកឈ្មោះនេះឈ្មោះរបស់ខ្ញុំហ្នឹងដូចជាឈ្មោះរបស់ខ្ញុំអញ្ចឹងបងប្អូនគ្រាន់តែឲ្យគាត់បំពេញទៅឈ្មោះអ្នកណែនាំអញ្ចឹងណាបងប្អូននេះដូចតែខ្ញុំបានធ្វើការដាក់នៅក្នុងវីដេអូអញ្ចឹងគឺខ្ញុំយកឈ្មោះរបស់ខ្ញុំមួយនេះបាទ TV Visa 16ហ្នឹងយកមកបំពេញនៅខាងក្រឡោនដើមគេដែលពេលទៅចូលក្នុងកម្មវិធីណាអូខេអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនបន្ថែមទៀតពាក់ព័ន្ធទៅនឹងការយកទឹកប្រាក់យើងមកបុកហ្គេមជាមួយទៅនឹង Payloy Wallet ណាបុកដើម្បីបុកយកពេជ្រឬក៏ជាមួយទៅនឹងហ្គេមផ្សេងៗទៀតណាអូខេអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe អញ្ចឹងបងប្អូនអាចជួយ Subscribe ម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធនឹងកន្លឹះចំណេះដឹងឬក៏បងប្អូនដែលបាន Subscribe ហើយបងប្អូនអាចជួយ Share មួយដើម្បីឲ្យទៅការចែកទៅដល់មិត្តភ័ក្តិបងប្អូនដែលគាត់ចង់ធ្វើការរកលុយដើម្បីបុកហ្គេមឬក៏ធ្វើការរកលុយទៅដើម្បីបញ្ចូលការទូរស័ព្ទបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់បងប្អូនជួបគ្នានៅវីដេអូក្រោយណាបាយបាយ